បញ្ឈឺលោកត្រាំថាទាំងអាមេរិកនិងអ៊ីស្រាអែលគ្មានដឹងច្បាស់ពីសមត្ថភាពយោធាអ៊ីរ៉ង់ទេក្រោយប្រមុខសេតវិមានដូណាល់ត្រាំបញ្ចប់សន្ទរកថាអំពីស្ថានភាពវិវត្តនៃសង្គ្រាមអ៊ីរ៉ង់មិនបានប៉ុន្មានម៉ោងផងស្រាប់តែទីក្រុងតេហេរ៉ង់បានបោះពាក្យសម្ដីទៅកាន់អាមេរិកដោយនិយាយបែបមើលស្រាលថាទាំងអាមេរិកនិងអ៊ីស្រាអែលសុទ្ធតែមិនទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយអំពីសមត្ថភាពយោធានិងគ្រឿងសព្វាវុធរបស់ទីក្រុងតេហេរ៉ង់ហើយការផលិតអាវុធយោធារបស់អ៊ីរ៉ង់ត្រូវបានធ្វើឡើងនៅទីកន្លែងគ្មាននរណាស្គាល់សម្ដីនេះគឺចេញពីមាត់អ្នកនាំពាក្យយោធាអ៊ីរ៉ង់អ៊ីប្រាហ៊ីម ស៊ូលហ្វាហ្គារីនឹងត្រូវបានយកមកផ្សាយដោយសារព័ត៌មានរដ្ឋតាស៊ីននៅថ្ងៃប្រហ័សទី2ខែមេសាឆ្នាំ2026ក្នុងសេចក្តីថ្លែងការណ៍នោះលោក ស៊ូលហ្វាហ្គារីបានច្រានចោលការអះអាងរបស់លោកត្រាំដែលថាឃ្លាំងអាវុធរបស់អ៊ីរ៉ង់ត្រូវបានកំទេចស្ទើរទាំងស្រុងលោកនិយាយថាអាមេរិកនិងអ៊ីស្រាអែលគ្មានព័ត៌មានច្បាស់អំពីស្ថានភាពយោធារបស់អ៊ីរ៉ង់ទេយ៉ាងណាប្រទេសទាំងពីរត្រូវទទួលខុសត្រូវចំពោះការឈ្លានពានដែលពួកគេបានចាប់ផ្ដើម